ហាក់ស្ថិតថាយើងនៅតែបន្តនៅព័ត៌មានសន្តិសុខសង្គមចាមានករណីមួយទៀតចាបរោះម្នាក់ហ្នឹងក៏ជិះម៉ូតូត្រីមសេ125ចាជិះរេចង្កូតធ្លាក់ផ្លូវដួលដល់ខ្លួនឯងហើយរងរបួសធ្ងន់ចាបរោះម្នាក់គឺបានរងរបួសធ្ងន់នៅនឹងកន្លែងដោយសារតែជិះម៉ូតូត្រីមសេ125មួយគ្រឿងរេចង្កូតធ្លាក់ផ្លូវដួលបោកទៅនឹងដីរងរបួសធ្ងន់បង្កការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 9:30 នាទីយប់ថ្ងៃទី11ខែសីហាឆ្នាំ2005ហើយផ្លូវវែងស្រេងក្បែរនឹងជញ្ជីងផ្លឹងរថយន្តចោមចៅក្នុងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យហើយតាមប្រភពព័ត៌មានពីកន្លែងកើតហេតុគឺបានឲ្យដឹងថាចានមុនពេលកើតហេតុហ្នឹងគេបានឃើញគាត់ជិះម៉ូតូត្រីមសេ125មួយគ្រឿងពណ៌ខ្មៅពាក់ស្លាកលេខព្រៃវែង 1F4124 ដែលជិះតាមបណ្ដោយផ្លូវវែងស្រេងក្នុងទិសដៅពីត្បូងទៅជើងហើយក្នុងល្បឿនយ៉ាងលឿនទៀតហើយគណៈមកដល់ចំណុចកាត់ហេតុចាក៏ស្រាប់តែរេចង្កូតតែម្ដងហើយធ្លាក់ដួលបោកទៅលើដីបណ្ដាលឲ្យរងរបួសធ្ងន់ផ្លោះផ្លូវដាលែងរួចហើយក្រោយពេលកាត់ហេតុបរោះដែលរងរបួសហ្នឹងក៏ត្រូវបានរថយន្តសាមួយដឹកសង្គ្រោះទៅកាន់មន្ទីរពេទ្យចំណុចម៉ូតូក៏ត្រូវបានប្រពន្ធរបស់បរោះហ្នឹងយកទៅផ្ទះវិញដែរចាបាទគាត់បាទគាត់ឈររួចទេចាគាត់ដួលដោយខ្លួនឯងលោកពិសិដ្ឋប៉ុន្តែទួបោកខ្លាំងនេះឆ្នេះប្រហែលជាជិះលឿនទៅបាទប្រហែលជាជិះលឿនតែពេលបោកទៅដូចករណីមិញអញ្ចឹងនេះករណីខ្ញុំបាទជម្រាបជូនទស្សនិកជនមុននេះដួលបោកមុខទៅនឹងថ្នល់តែនេះប្រហែលជាបោកឆ្កេះទៅថ្នល់អូអូបាទអូកុំឲ្យគាត់ឈរបាទចាំពេទ្យមកគឺមានត្រង់កាបាទលើកឡើងរថយន្តឲ្យស្រួលបួលឈរអញ្ចឹងអាចកែលោកំពុងអាផ្លាត់ឆ្អឹងផងទៅទៅជាបណ្ដាលឲ្យស្រាំបន្ថែមទៀតដូចដឹកអង្គផងទេពិសិដ្ឋដូចមកពីស្រុកកណិតគាត់ដែរបាទចាណិតគាត់អញ្ចឹងមិនថាបើកបោឲ្យប្រុងប្រយ័ត្នព្រោះតែទៅពេលដែលយើងបាក់ដៃបាក់ជើងឬក៏មានរបួសទៅខាតពេលវេលាធ្វើកិច្ចការងាររស់ស៊ីប្របាក់ចិញ្ចឹមគ្រួសារចាបាទអរគុណបន្តមករឿងមួយទៀតទស្សនិកជនគឺរថយន្ត Mack Range Rover Series ទំនើបបាទបានបើកទៅបុកនឹងរថយន្ត CRV នៅចំណុចផ្លូវបំបែកជា4បាទអញ្ចឹងមិនថាដល់ផ្លូវបំបែកជា4ត្រូវប្រអងបើមិនប្រអងទេវ៉ាអឺជាមួយគេមកហ្នឹងគេអត់តាន់ទេបាទហេតុការណ៍នេះបានកើតមានឡើងកាលពីយប់មិញនេះវេលាម៉ោង 11:30 នាទីយប់បាននៅចំណុចផ្លូវ163កាយនឹងផ្លូវ360ក្នុងសង្កាត់ទួលស្វាយព្រៃ1ខណ្ឌចំការមូនបាទប្រភពព័ត៌មានពីកន្លែងកើតហេតុបានដឹងថានៅមុនពេលកើតហេតុគេឃើញនារីម្នាក់បើករថយន្ត Range Rover ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 2T5227ធ្វើដំណើរតាមបណ្ដោយផ្លូវលេខ306ក្នុងទិសដៅពីកើតទៅលិចក្នុងល្បឿនយ៉ាងលឿនស្របពេលជាមួយគ្នានោះនៅតាមបណ្ដោយផ្លូវ163ក៏មានបុរសម្នាក់បើករថយន្ត Mack CRV មួយគ្រឿងពណ៌ស្លែពាក់ស្លាកលេខភ្នំពេញ 2L9323 ក្នុងទិសដៅពីជើងទៅត្បូងគណៈដែលមកដល់ចំណុចកើតហេតុស្រាប់តែរថយន្តទាំងពីរបុកគ្នាពេញទំហឹងតែម្ដងបន្ទាប់មករថយន្ត Range Rover ក៏បានរេចង្កូតទៅបុកនៅម៉ូតូ3គ្រឿងដែលចតនៅខាងមុខទីតាំងមួយទៀតបាទបណ្ដាលឲ្យរងការខូចខាតរថយន្តហើយម៉ូតូក៏បានទៅប៉ះពីម៉ូតូដែរប៉ុន្តែដូចជាម៉ូតូមិនសូវអីប្រមាណទេបាទក្រោយការថែសមាជិកបានធ្វើការវាស់វែងយករថយន្តទាំងពីរតែរក្សាទុកនៅការិយាល័យចរាចរណ៍ទៅគោកនៃស្ថានភាពក្បាលរាជធានីភ្នំពេញដើម្បីរងចាំធ្វើការដោះស្រាយតាមក្រោយបាទនេះកញ្ញាសេរ័តរថយន្តបុកពីមុខប៉ុន្តែដល់ពេលត្រូវជំហៀងដែរចា៎បាទរាជបុកទៅវិលបោកគូតខាងក្រោយរថយន្តបាទអញ្ចឹងបានល្បឿននេះលឿនអាចថាបើយើងនិយាយទៅអាចភាគី1លឿនភាគី1យឺតឬក៏អាចលឿនទាំងពីរបាទដល់ពេលបុកចំពីមុខគ្នាអញ្ចឹងទៅខ្ទប់តែម្ដងហ
ឲ្យរថយន្ត Range Rover បុកជាមួយ CRV នេះហើយអត់ទាន់អស់ចោលទេក៏ល្អិលទៅបុកនឹងម៉ូតូគេដែលចតនៅខាងមុខទីតាំងគេនេះមួយទៀតទៅបាទអញ្ចឹងបាននេះផ្លូវបំបីជា4មុននេះក៏មានករណីផ្លូវបំបីជា4ដែរអញ្ចឹងសំប្រុងប្រយ័ត្នដល់ផ្លូវបំបីជា4ប្រយ័ត្នខ្ពស់មែនតើបាទចា